ពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំអ្នកមានបញ្ហាសុខភាពថ្លើមមានការកើនឡើងជាបន្តបន្ទាប់គួរឲ្យកត់សម្គាល់ដោយសារតែកត្តាប៉ះពាល់ជាច្រើនតាមរយៈចំណីអាហារដូចជាបន្លែផ្លែឈើត្រីសាច់ដែលទុកនូវសារធាតុគីមីជាពិសេសគឺការពិសាគ្រឿងស្រវឹងលើសកម្រិតគឺមិនបានស្វែងរកការព្យាបាលឲ្យត្រឹមត្រូវទៅធ្វើឲ្យមានការបាត់បង់ជីវិតថ្ងៃនេះលោកគ្រូសូមនាំដំណឹងល្អយកមកជូនពុកម៉ែបងប្អូនដែលកំពុងតែមានផ្ទុកនៅបញ្ហាសុខភាពថ្លើមហើយធ្លាប់ស្វែងរកការព្យាបាលនិងដំណោះស្រាយផ្សេងៗជាច្រើនតែមិនទទួលបានលទ្ធផលសោះលោកគ្រូសូមណែនាំឲ្យប្រើផលិតផល Liva Balance ផលិតផល Liva Balance នេះគឺជាផលិតផលធម្មជាតិពិសាមិនប៉ះពាល់ដល់សុខភាពផ្ដោតសំខាន់ទៅលើដំណោះស្រាយបញ្ហាសុខភាពថ្លើមចំគោលដៅតែម្ដងមិនថាបញ្ហារលាកថ្លើមប្រភេទ A ប្រភេទ B ប្រភេទ C ខ្លាញ់រុំថ្លើមថ្លើមឡើងគ្រើមបូសថ្លើមខ្សោយថ្លើមជាតិពុលក្នុងថ្លើមក្រិនថ្លើមទៀតទឹកដំណាក់កាលថ្មីថ្មីៗគឺផលិតផល Liva Balance នេះពិតជាអាចជួយដោះស្រាយបានយ៉ាងពិតប្រាកដ ហើយក៏មានអ្នកប្រើប្រាស់ជាសះស្បើយជាច្រើនអ្នកមកហើយដែរមិនថាអ្នកនៅទីក្រុងឬទៅតាមបណ្ដាខេត្តនានាដោយសារផលិតផល Liva Balance នេះមានតួនាទីសំខាន់ជួយបណ្ដុះបង្កើតនិងការពារអង្គតិករថ្លើមនិងជួយកម្ចាត់ជាតិពុលនៅក្នុងថ្លើមជួយបន្សុទ្ធឈាមជួយឲ្យប្រព័ន្ធរំលាយអាហារមានដំណើរការល្អជាពិសេសគឺផ្ដោតសំខាន់ជួយឲ្យសុខភាពថ្លើមរឹងមាំឡើងវិញបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ព្យាបាលចង់ដោះស្រាយឲ្យចំគោលដៅសូមជឿជាក់លើផលិតផល Liva Balance នេះចុះពិតជាមិនខុសបំណងឡើយ។